តោះសួស្តីបងប្អូនទាំងអស់គ្នាជាមួយនឹងសេវាកម្មអ៊ុតកញ្ចក់រថយន្តបែកប្រេះស្រាំបាទឥឡូវនេះយើងមកធ្វើការអ៊ុតកញ្ចក់រថយន្ត Escalade ស៊េរីទំនើបមួយគ្រឿងដែលមានបញ្ហាស្រាំកញ្ចុំឆ្នូតខ្ទង់4ដល់5ចង្អាមបើតាមការសាកសួរគ្រាន់តែកញ្ចក់វាក៏ចូលខ្ទង់4 5000ដែរបងប្អូនទាំងអស់គ្នាដោយជឿជាក់លើ page តារាជំនាញកញ្ចក់រថយន្តបែកប្រេះស្រាំបងប្រុសបងស្រីក៏បានហៅក្រុមការងារយើងមកធ្វើការអ៊ុតកញ្ចក់ជូនគាត់ដល់ទីកន្លែងតែម្ដង បាទហើយឡាននេះគាត់ថាទៅមិនទិញបានត្រឹមតែ4ខែទេហើយស្រាប់តែមានបញ្ហាស្រាំកញ្ចុំដោយសារតែវាត្រូវកែមចិត្ត resistance ខាងលើអញ្ចឹងណាបងប្អូនទាំងគ្នាអញ្ចឹងវាធ្វើឲ្យមានបញ្ហាស្រាំរៀលដើរទៅមុខប្រហែលជាខ្ទង់2ទៅ3ចង្អាមទៀតដែលយើងអាចជួយសង្គ្រោះបានដោយធ្វើការអ៊ុតដោយប្រើប្រាស់នៅប្រភេទទឹកថ្នាំបាឡម៉ង់ដែលមានគុណភាពធន់មាំជាប់បានយូរនិងកាត់ស្នាមបានល្អហើយប្រើប្រាស់បានយូរឆ្នាំបងប្អូនអរគ្នាចំពោះរថយន្តនេះប្រសិនបើយើងធ្វើហើយវាអាចនឹងទប់កុំឲ្យឃើញច្បាស់ពេកនិងទប់កុំឲ្យវារៀលថែមទៀតនិយាយរំទៅជាពិសេសពីមួយថ្ងៃទៅថ្ងៃគឺយើងទទួលបានការងារធ្វើជាប្រចាំដោយប្រភេទកញ្ចក់ឆ្នូតបែកស្រាំកញ្ចុំអីហ្នឹងគឺយើងទទួលបានការងារជារៀងរាល់ថ្ងៃបងប្អូនអរគ្នាហើយអតិថិជនខ្លះគាត់សុកចិត្តចាំប្រសិនបើឲ្យតែបានខេតតារាជំនាញកញ្ចក់រថយន្តបែកប្រេះស្រាំទៅអត់ព្រោះអីដោយសារគាត់អត់បញ្ញាប់ទេសំខាន់ឲ្យតែធ្វើទៅជាប់មប្រើប្រាស់បានយូរជាមួយនឹងទឹកថ្នាំដែលមានគុណភាពរបស់ប្រទេសអារ៉ាម៉ង់ផងដែរនោះគាត់សុកចិត្តចាំបងប្អូនអរគ្នាបាទបើយើងក្រឡេកមកមើលការអត់នេះគឺយើងកាត់ស្នាមបាននៅតែសាច់សក់ហើយវាបែករៀងយើងច្រើនដែរបងប្អូនអរគ្នាបាទនិយាយអំពីគុណភាពសេវាកម្មគឺយើងតែងតែផ្ដល់ជូននៅអតិថិជនយើងជានិច្ចគឺយើងមិនមែនរកស៊ីថ្ងៃហ្នឹងហើយរត់ចោលអតិថិជននៅថ្ងៃស្អែកនោះទេហើយក៏មិនមែនធ្វើថ្ងៃហ្នឹងរៀលនៅថ្ងៃស្អែកដែរបងប្អូនអរគ្នាគឺយើងធ្វើចង់ឲ្យអតិថិជនប្រើប្រាស់បានយូរឆ្នាំចង់ឲ្យអតិថិជនទទួលបាននៅទំនុកចិត្តពី page តារាជំនាញកញ្ចក់រថយន្តបែបប្រេះស្រាំរាល់ពេលដែលយើងអ៊ុតម្ដងម្ដងគឺយើងតែងតែផ្ដល់ជាយោបល់ផ្ដល់នៅបទពិសោធន៍ផ្ដល់នៅការបង្ហាញឬក៏ផ្ដល់នៅការប្រឹក្សាយោបល់ជាមួយនឹងអតិថិជនហើយបានយើងធ្វើការអ៊ុតព្រោះនៅពេលដែលអ៊ុតហើយគឺយើងអត់ចង់ឲ្យអតិថិជនយើងខកចិត្តនោះទេបងប្អូនអរគ្នាអញ្ចឹងយើងប្រាប់គាត់ថាអ៊ុតឲ្យបានស្នាមប៉ុណ្ណេះប៉ុណ្ណេះបាទនេះជាស្នាមដែលយើងបានធ្វើការអ៊ុតហើយគឺលែងឃើញចាំងភ្លឺចាចនៅពេលដែលយើងអត់តន់អ៊ុតគឺវាឃើញឆ្នូតដើរប្រហែលជាមួយចង្អាមឬក៏ពីរចង្អាមទៅក្រោមទៀតអញ្ចឹងបងប្អូនអរគ្នាបន្ទាប់ពីយើងធ្វើការអ៊ុតហើយយើងក៏លេចមើលទៅខាងក្នុងវិញខាងក្នុងនៅពេលដែលយើងមិនតន់អ៊ុតគឺយើងឃើញចាំងភ្លឺចាចឥឡូវនេះយើងបានធ្វើការអ៊ុតហើយគឺវាលែងឃើញភ្លឺច្បាស់រៀលដើរដោយកាលដែលយើងអត់តន់អ៊ុតទៀតហើយបាទអញ្ចឹងអរគុណច្រើនសម្រាប់ការគ្រប់គ្រងនៅសេវាកម្មតារាជនីកញ្ចក់រថយន្តបើសិនជាបងប្អូនចង់ធ្វើបងប្អូនអាច call តាមរយៈលេខទូរស័ព្ទបានបាទអរគុណច្រើន។